ទៅផ្សំផ្សំគ្នាមិនសិទ្ធិប្រចាំស្រុករលាបអីអីយ៉ាងម៉េចហើយអេមើលលួចថត idol ឡើងធ្លាក់ផ្តិលទឹកតែបើចង់ថត idol មិនមកឈរនេះមើលនេះ idol ញញឹមឲ្យថតនេះនេះមកអែបអែបនៅមុខនេះមើលទៅវិជាទៅហ្នឹងផ្អើលលោកផ្អើលប្រសក់អស់ហើយដែលឃើញ idol លោកអើយលោកហ្នឹងហើយការងារដែរយើងលក់ដូរនៅផ្ទះឬក៏ធ្វើនេះធ្វើនោះដែរជួយគ្នាក៏បានហើយបើថាទេឥឡូវបើប្តីការងារធំដុំមួយខែ2 3000ហើយប្រពន្ធខ្វល់អីធ្វើទៅខ្លួនឲ្យស្អាតទៅគួយលេងបៀមកឲ្យប្តីដឹងទៅប្តីដឹងមិនអាយ៉ារបស់ប្តីចឹងមែនទេយីប៉ែកំពុងឆ្នាំងណាស្គាល់ឡងយ៉ាន់ថាទេហើយយាយកំពុងឆ្នាំងមានស្ដាប់វិទ្យុដេចគុណសវណ្ណរាទេស្ដាប់ដែរណាថ្ងៃបុណ្យលោកហ្នឹងអាត្មាមកទេសនាទៀតហើយទេសម៉ោង1អញ្ចឹងគឺថាបើសិនជាប្តីអ្នកស្វែងរកហើយប្រពន្ធមិនបាច់ក៏បានតែបើថាប្តីយើងការងារនឹងបានតិចតួច500 300អញ្ចឹងណាដុល្លារណាអញ្ចឹងបើយើងមានការងារអីជួយប្តីក៏ជួយទៀតទៅប្តីប្រពន្ធគេថាដូចធុងអញ្ចឹងណាអារែកទឹកហ្នឹងវាតលមានអាធុងដាក់ទឹកហ្នឹងវាតលមានទឹកទាំងពីរបានវាដើរទៅវាអត់ទាញហើយបើធុងមកគូហ្នឹងឲ្យដើររែកទឹកឯងអាមួយខាងមានអាមួយខាងអត់មិនចែវទាញបកាច់ធ្លាក់ព្រែកហ្នឹងបត់កកកវេះវេះនៅហ្នឹងណាអញ្ចឹងយាយបាយទៅសមុខយើងនេះមុខស្អាសមកមុខនេះមុខមុខមិនស្រួលអើយអមឡើងហើយលោកអើយលោកកុំចេះតែហ៊ានមួយឡុងញ៉ាំថាឡុងញ៉ាំថាលោកខន្តីបាន 90% ហើយកុំអីនោះយាយនឹងវិញបើងរោងនោះអស់អត់បានមុខនេះឲ្យតែ10000លើចាក់ទុយលេខខុសហូតលើអើញាតិយកកំពុងឆ្នាំងចេះមិនលោកទេសមិនចាក់ស្រួលតែអាត្មាចូលចិត្តស្វាយទៅទេសនាដល់អប្រកេនស្វាយហើយធ្វើដូចនោះអត់ស្វាយដល់ខ្វះស្អីស្វាយនោះមកកណួខែនេះប៉ិនឲ្យចេះយកទៅផ្លេចបើកដបូលឲ្យលួយអស់លីងឥឡូវនេះបានមកដល់ថ្ងៃនេះជួបញាតិញោមអីម្សិលមិញម្សិលថ្ងៃអីញាតិញោមអត់ឃើញឡាយគាត់ចេះសួរលោកម្ចាស់កើតអីបានអត់ឃើញឡាយទេសនាថាអាត្មាអត់ទៅម្សិលមិញពោស័តអាត្មាអត់ទៅទេវាឆ្ងាយពេកញោមហើយនឹកឃើញថាមិនសូវស្រួលខ្លួនហ្នឹងចង់សម្រាកហើយអាត្មានេះទន្ទឹមគ្រោះថ្នាក់ចរាចរណ៍ហើយញោមម្សិលមិញនេះជិះម៉ូតូទៅវាល្អិលពីម៉ូតូពីរត្រឡប់ម្សិលមិញហ្នឹងលោកដាច់ដៃដាច់អីនេះដៃនៅកែងដៃនេះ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 កែងដៃម្សិលមិញសំណាងនេះអត់កាប់មុខញោមណាប៉ុន្តែមិនអីទេញាតិញោមអានេះគ្រាន់តែគ្រោះយើងមើលមិនឃើញណាក្មេងហ្នឹងវាជិះកង់ហើយវាជិះដៃមកខាងហើយយើងក្មេងដុបម៉ូតូហ្នឹងយើងជិះចំហៀងពាក់ឈៀងណាយើងមិនជិះច្រកគៀវណាពាក់ឈៀងធ្វើលោយូដល់ពេលហើយវាដៃមកខាងវាងើយផឹកទឹកអាក្មេងហ្នឹងហើយវាបត់មកបន្តិចមកវាម៉ូតូយើងក្បែរហ្នឹងចាក់ប្រាំងឯងនេះដាំទីងពីរត្រឡប់ដូចជិះស្គីលើថ្នល់កស៊ូយកកែងដៃពីរនឹងច្រត់ទៅវាដាច់កែងដៃហ្នឹងទៅអត់ឡូវឈឺប៉ុន្តែមិញដាក់នំបញ្ចុកនៅពងឆ្នាំងមកកោមមិញងាញ់មកពងឆ្នាំងប៉ុន្តែងាញ់ណាស់កំពង់ឆ្នាំងនេះសាណាដែរយាយណាដែរនៅកំពង់ឆ្នាំងមិនមិនបានខឹងលោកជេរម៉ែលោកដូចផ្ទះចឹងញោមធ្វើម៉េចញាតិញោមតាមពិតមិនឆ្ងាយទេបើគិតតែយើងធ្វើដំណើរមកនេះមិនឆ្ងាយទេញោមពីតកែវឡើងមកតាំងម៉ោង5មិនឆ្ងាយទេញោមមិនឆ្ងាយទេ120 140បើហើយបានមកជួបញាតិញោមកំពង់ឆ្នាំងហើយបងមកសំដែងអាវ៉ាតថ្ងៃនេះហ្នឹងតែជាក់ស្រួលចឹងមែនទេញោមស្រួលបើអត់កង្ហាវិញងាប់ ចឹងយកឲ្យសមមុខយាយយាយកំពង់ឆ្នាំងធ្វើចូលចូលមកនេះមិនព្រមទៅដេកទៅពួនអីអត់ទេធ្វើមិនលោកទេសអីណាណាសាពះអីរលាក់ដៃសិនចេះអត់អីទេដាក់ខ្នើយពីមុខទៅហើយជួយទៅណាថ្ងៃនេះអពេពិពេមង្គលមង្គលសរីសួស្តីរបស់កូនប្រុសនាមប៉ាន់ភិរិទ្ធចឹងណាកូនស្រីនាមឆៃសុភាដែលនឹងរៀបចំអាពាហ៍ពិពាហ៍ថ្ងៃនេះគឺថ្ងៃសង្ឃរោងអញ្ចឹងណាញោមសង្ឃរោងស្អែកនោះបានពិធីធំដុំមែនទេណាថ្ងៃនេះគឺថ្ងៃសង្ឃរោងថ្ងៃសង្ឃរោងហើយក៏បានរតនាអាត្មាភាពដើម្បីចូលរួមប្រទានអវាទផ្ដល់អវាទអានេះគេមិនមែនហៅសំដែងធัวទេគេនិយាយថានិមន្តលោកប្រទានអវាទឬផ្ដល់អវាទដល់កូនចៅប្រុសស្រីហ្នឹងណាតែតាមពិតដូចទេសនាដែរទេសៈគេប្រែថាទូនមានហើយផ្ដល់អវាទហ្នឹងគឺការទូនមានលើកឡើងដើម្បីប្រយ៉ែប្រយលកូនចៅប្រុសស្រីកុំឲ្យឆ្លោះគ្នាប៉ុន្តែពិបាកតាមថាលោកនិយាយទៅខ្លាចគេមិនជឿដែរញោមព្រោះឯងវាមិនធ្លាប់មានប្រពន្ធហើយបើលោកគេធ្លាប់មានប្រពន្ធទៅនិយាយទៅវាឲ្យចេះឲ្យចេះមួយត្រូវឲ្យចេះបានសុខឲ្យចេះមិនបានសុខដល់ពេលគេតវ៉ាអូអញ្ចឹងលោកឯងបើខ្លាំងអញ្ចឹងអាមិនក៏លេងប្រពន្ធទៅបួសថាមកអាត្មាចិញ្ចឹមរស់ហ្នឹងឯងនេះថោកទៀតញោមហ្នឹងពិបាកដែរហើយដល់កំឡោះអញ្ចឹងនិយាយប្រាប់គេតែមិនស្រួលគេនិយាយខ្លះគាត់មកអីអុយលោកនេះនិយាយធ្វើដូចឯងបាស់មុំណាស់លោកនេះមាននិយាយខ្លះថាឲ្យអាត្មាអញ្ចឹងណានិយាយធ្វើដូចឯងធ្លាប់មានប្រពន្ធមានកូនធ្វើឯងនិយាយចេះបដែបដៅបដែបដៅអីណាមិនមែនអញ្ចឹងទេញាតិញោមនេះគ្រាន់តែលើកអវាទពាក្យទូនមានព្រាមប្រដៅរបស់ព្រះដែលមានប្រភាដើម្បីបានជាប្រយោជន៍ដល់កូនចៅប្រុសស្រីហើយស្ដាប់នឹងបានពិចារណាទាំងអស់គ្នាពីព្រោះភរិយានេះខ្លាយជាភរិយាគេដែលមានឈ្មោះថាភរិយាហ្នឹងវាទល់តែមានប្តីហើយដល់ពេលមានប្តីខ្លាយជាភរិយាគេហើយភរិយាប្រែតាមស័ព្ទបាលីប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមអាហ្នឹងភរិយាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមហើយពាក្យថាប្តីនេះមកអំពីបាលីថាអ្នកបិឬក៏ហៅថាកហបតិគិភ្លើងគឺកហបតីបានន័យថាអ្នកធំអ្នកធំក្នុងទីនេះមិនមែនធំមកភូមិទេគឺធំនៅក្នុងចង្កោមគ្រួសារយើងហ្នឹងបានន័យថាមកគ្រួសារហ្នឹងមានកូនមានប្រពន្ធគឺប្តីហ្នឹងអ្នកធំតែម្ដងធំក្នុងទីនេះធំក្នុងការគ្រប់គ្រងប្រពន្ធគ្រប់គ្រងកូនហើយជាអ្នកស្វែងរកទ្រព្យសម្បត្តិឲ្យប្រពន្ធហ្នឹងធំធំធំហ្នឹងគឺធំអញ្ចឹងណាអភរិយាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមអញ្ចឹងដូចគេចំណាំនិយាយថាប្រពន្ធនេះធ្វើតែខ្លួនអត់មានគិតរកស៊ីអីថាទៅបើប្តីគេមានកិច្ចការងារហើយមិនបាច់រកស៊ីអីធ្វើតែខ្លួនឲ្យតែស្អាតទៅពេលប្តីមកញឹមដាក់តែប្តីទៅធ្វើការងាប់ចោលហ្នឹងហើយបើសិនជាយើងមានហ្នឹងហើយអរគុណញាតិញោមដែលយកចិត្តទុកដាក់ដែលពេញចិត្តអាត្មាក៏មិនខ្វល់អំពីការនឿយហត់ហើយថ្ងៃនេះចេញពីនេះទៅត្រូវសម្ដែងធម៌នៅក្បែរវត្តសន្សំកុសលរាជធានីភ្នំពេញហើយថ្ងៃស្អែកត្រូវព្រីវែង2រោងស្វាយរៀង1រោង29ទេសនានៅសណ្ដានកំពង់ធំ30ជុំគិរី31កំពង់ត្រាចទី1កោះអណ្ដែតខេត្តតាកែវទី2ដេកវត្តទី3កោះកុងទី4ក៏កោះកុងទី5កំពង់ឆ្នាំងកំពង់ឆ្នាំងទៅខាងអាត្មាហៅស្នាំងណាស្នាំងស្នាំងណាគេនិយាយច្បាស់ពេកស្នាំងអាឆ្អែតគេហៅស្អែតឆ្ងាញ់គេហៅស្ងាញ់ ហ្នឹងហើយដែលអីធ្វើអីធ្វើហូបឆ្អែតនៅអញ្ចឹងគ្រាន់តែអាត្មាលើកឡើងខ្លះខ្លះដើម្បីប្រយែប្រយលដល់បងប្រុសបងស្រីជាពិសេសអ្នកដែលមិនតាន់ការអីហ្នឹងអ្នកមិនតាន់មានគ្រួសារអីក៏គិតវែងឆ្ងាយដែរណាប្តីរកប្តីណាដែលមានមុខរបរមានការងារអាហ្នឹងយើងយកទៅវាមិនខុសទេហើយអាត្មានេះក៏មិនអត់ដែរមុខរបរអនាគតអាត្មាក៏មិនធម្មតាដែរនាងណាបានធ្វើប្តីក៏មិនធម្មតាដែរនិយាយទៅមុខជំនាញទី1គឺអាចារ្យវេងាប់ចោលឲ្យតែឲ្យច្រើនវេអីទៅអត់បាយលោកមកជំនាញទី1គឺអាចារ្យទី2ខាងជើងអាកាសគឺឡើងថ្នោតហើយទី3គឺជើងទឹកគឺរាវលៀសណែដាក់មួងអីហ្នឹងណាហ្នឹងក៏មិនធម្មតាដែរញោមមួយថ្ងៃចូលដល់20ម៉ឺនដល់1000កំណត់កើតក៏ពាក់ខ្សែកកាប់មុខដូចគ្នាយ៉ាងមែនទេយាយបើពាក់មិនកាប់មុខអាយវៈនេះជ្រូកហ្នឹងបាញ់ឲ្យក្រហមក្រហមពាក់ឲ្យទៅកាប់មុខណាអញ្ចឹងយើងត្រូវរកស្វាមីណាដែលមានរបរការងារអញ្ចឹងទៅដើម្បីងាយស្រួលក្នុងការចិញ្ចឹមជីវិតប៉ុន្តែមិនមែនចេះតែបានប្តីនឹងវាចេះតែសុខទាំងអស់ទេបានប្រពន្ធនឹងក៏មិនមែនចេះតែសុខទាំងអស់ដែរបើនិយាយពីប្រពន្ធវិញព្រះសម្មាសម្ពុទ្ធសម្ដែងភរិយានឹងមាន7ទៀតញាតិញោមមាន7ទៀតណាទី1គឺអាយាភរិយាភរិយានឹងឯងគឺថាដូចជាចវាយនាយត្រួតត្រាលើប្តីអាយាហ្នឹងណាដូចជាចវាយនាយត្រួតត្រាលើប្តីបានន័យថាប្តីហ្នឹងដូចជាកូនចៅដូចជាខ្ញុំកញ្ជះចឹងហើយប្រពន្ធហ្នឹងគេឲ្យឆ្វេងឆ្វេងស្ដាំស្ដាំនេះប្តីខ្លះនេះដែរតានៅខាងអាត្មាប្រពន្ធពួកចង់ងាប់ឯងលោកប្រពន្ធប្រើប្រាស់ហើយតលបោកខោបោកអាវឲ្យហើយគេឲ្យដាំបាយឲ្យទៀតក៏គេឲ្យស្លទៀតហើយប្រពន្ធគេធ្វើតែខ្លួនបាយហើយអង្គុយលេងបៀទៅក្រហមធ្វើបងអើយចឹងចឹងអីបានលោកម្ចាស់គ្រប់អង្គលោកមិនសឹកហ្នឹងខ្លាចបានប្រពន្ធចឹងណាញោមមិនងាយទេប្រពន្ធនេះណាដូចបងប្រុសអីគាត់សំណាងហ្នឹងមើលបានប្រពន្ធគាត់ស្អាតបាតត្រឹមត្រូវណាសំរុំចឹងទៅហើយមើលញាតិញោមនេះពុកម្ដាយណាពុកម្ដាយបងប្រុសនេះពុកម្ដាយខាងស្រីនេះហ្នឹងហើយចឹងមកណាហើយមានការងារហើយបងប្រុសនេះគាត់ធ្វើការខាងអីគ្រូបង្រៀនណាគ្រូបង្រៀនណាមានរបរការងារចឹងទៅហើយចុះភរិយាធ្វើអីអ្នកហូបបាយគ្រូបង្រៀនដែរអើលក់ដូរហ្នឹងប៉ុណ្ណឹងរស់បាត់ហើយប្រពន្ធលក់ដូរយើងទៅប្តីបង្រៀនមកចឹងចឹងបានថាយើងមានការងាររៀងខ្លួនចឹងទៅអាហ្នឹងជីវិតយើងគឺប្រសើរជីវិតយើងគឺល្អត្រឹមត្រូវហើយណាល្អត្រឹមត្រូវហើយញាតិញោមហើយអាត្មាគ្រាន់តែធ្លាប់សម្ដែងញឹកហើយរឿងមង្គលការហ្នឹងគ្រាន់តែលើកបញ្ជាក់បន្ថែមបញ្ជាក់បន្ថែមដើម្បីឲ្យបងប្រុសបងស្រីបានការពិចារណាទាំងអស់គ្នាពីព្រោះអារឿងដែលយើងនៅកំឡោះនេះយើងនៅកំមុំនេះថាវាសំណុកវាស្រួលណាស់វាអត់ជាប់ដៃជាប់ជើងទេតែបើមានប្តីមានប្រពន្ធហើយគឺថាมันអាចដូចយើងនៅខ្លួនមួយទេដូចអាត្មានេះឥឡូវចង់ទៅណាកោះកុងប៉ោយប៉ែតសួនស្នេហ៍ជនបទខេត្តបន្ទាយមានជ័យទៅហ្នឹងមិនមែនទៅរកអីទេទៅរកបុកល្ហុងណាសៀមរាបចង់ប្រហែលថ្ងៃក៏បានព្រោះយើងខ្លួនមួយតែបើសិនជាមានគ្រូសាមានប្រពន្ធដើរចឹងកើតទេដើរកើតវាតល់ឲ្យយើងវាមានលុយច្រើនមានទ្រព្យសម្បត្តិច្រើនហើយដល់យើងជាប់ការងារយើងដើរទៅក៏វាមិនកើតចឹងគេថាមានប្រពន្ធគឺមានចំណងគេថាចំណង5ប្រការណាណាចំណង5ប្រការហ្នឹងគឺជើង2ដៃ2កក1 5ហ្នឹងប៉ុន្តែបើទៅតាមនៃក្នុងព្រះធម៌លោកសម្ដែងបញ្ជាក់ថាចំណងមាន3ចំណងមាន3បត់ជើងកើតពេលហ្នឹងពេល អត់អីទេពេលហ្នឹងអង្គុយឲ្យស្រួលព្រោះបាក់អង្គុយពេកធ្វើម៉េចឲ្យអង្គុយស្រួលមែនទេពេលភ្នែនសិនអត់អីអត់បាបអត់អីទេព្រោះសំខាន់នៅលើចិត្តយើងទេបើយើងបត់ទៅវាចេះផ្អៀងលិចផ្អៀងកើតផ្អៀងកើតផ្អៀងលិចអញ្ចឹងលើយ៉ាងណាឲ្យតែស្រួលបួលមិនបញ្ហាទេអត់អីទេណាចំណងធំធំមាន3ទី1បតគីវេកូនជាចំណងកទី2ភរិយាហត្ថេប្រពន្ធជាចំណងដៃទី3ភនាងបាទេទ្របជាចំណងជើងចំណងមាន3ហ្នឹងញាតិញោមបតគីវេកូនជាចំណងកធម្មតាតែមានប្តីមានប្រពន្ធគឺត្រូវការកូនហ្នឹងហើយហើយបើមានប្តីមានប្រពន្ធហើយអត់កូនគេថាមានផ្ទះដូចទទេអត់មានស្អីនៅក្នុងផ្ទះទាំងអស់មានផ្លូវដូចអត់មានមនុស្សដើរមានផ្ទះដូចអត់មានមនុស្សនៅអាហ្នឹងខណៈដែលការហើយហ្នឹងគ្មានកូនអាហ្នឹងគេចង់និយាយថាមានដូចគ្មានអញ្ចឹងឃើញទេមានផ្ទះប៉ុន្តែដូចអត់មានផ្ទះអញ្ចឹងគឺវាអត់មានអីវ៉ាន់អីវ៉ៃក្នុងផ្ទះសោះហើយអ្នកដែលអត់មានបុត្រអត់មានកូននេះដល់ពេលរកស៊ីចុះរកស៊ីឡើងទៅខំចុះខំឡើងគិតថាមិនដឹងបានប្រយោជន៍អីឥឡូវមិនដឹងបានប្រយោជន៍អីឥឡូវរកស៊ីថាខំដើម្បីមានកូនគ្រាន់កូនវាចំនួនយើងចឹងទៅវាទទួលទ្រព្យសម្បត្តិពីយើងចឹងទៅវារកស៊ីចិញ្ចឹមយើងម៉ែឪបានកូនរកស៊ីចុះយើងមានពេលធ្វើបងឲ្យទៀនហើយដល់ពេលអត់កូនយើងធ្វើម៉េចមានអ្នកខ្លះលែងលះគ្នាអាយុ40 75ញោមដោយសារតែរឿងអត់កូននឹងអញ្ចឹងត្រូវតែមានកូនហើយកូននោះគឺចំណងណាចងកចងកម៉ែឪខ្លះចងកនោះនឹងលៀនដាតស្លាប់ដល់វាចងខ្លាំងពេកដល់ថ្នាក់មួយខែបង់1លានអាខ្លះមួយខែបង់2លានព្រោះវាដើរវាយគេនោះហើយដល់អញ្ចឹងទៅចងម៉ែឪអត់លុយទៅចងការអង្គការនោះមានម៉ែឪខ្លះធ្លាក់បន់ធ្លាក់សាក់ដោយសារកូនវាចងពេកចឹងបានថាគិតពិចារណាទាំងអស់គ្នាហើយផ្ដាំដល់លោកកូនទាំងឡាយផងដែរថាបើមិនបានឲ្យស្អីម៉ែឪទេកុំបំផ្លាញម៉ែឪបានណាបើមិនបានមានស្អីជូនម៉ែជូនឪផ្ដល់អីឲ្យគាត់កុំមកបំផ្លាញគាត់តែប៉ុណ្្នឹងបានណាតាំងចិត្តដូចឡុងយ៉ាងថាមិនចេះខុសទេព្រោះអាត្មាតាំងចិត្តខ្លួនឯងតាំងពីដើមឡើយថាបើមិនបានជួយស្អីម៉ែឪគឺមិនអាចបំផ្លាញម៉ែឪបានដាច់ខាតតាំងចិត្តអញ្ចឹងបានអាត្មាមិនរៀនមិនអីគេគ្មានទេអាត្មាគ្មានបរិញ្ញាគ្មានអីគេទេនៅលោករៀនបានសាលាថ្នាក់ទី2ហ្នឹងពុទ្ធកៈសាលាប្រសក់រៀនបានថ្នាក់ទី5ហ្នឹងប៉ុន្តែអ្នកបរិញ្ញាអីមុំមិនបាច់មកចាក់មើលឡងញ៉ាំថាទេដាក់ប៉ើងជើងមកនិយាយថានិយាយចាញ់ហែកមកចោលអញ្ចឹងមកនិយាយឯងជាប្រឹងតែពេលមលូទៅស្ដាប់ឡងញ៉ាំថាប៉ះជាប់អកលៀងភ្នែកថ្លែដោយតកែក្នុងរងក្តាមពុកមាត់សម្មានដោយសัตว์កំប្រុកខ្លួនពពុះដូចគេគក់ខែប្រាំងឡូវហ្នឹងណាប្រាប់យករបំទៅអញ្ចឹងកូនហ្នឹងគឺជាចំណងកភរិយាហត្ថេប្រពន្ធជាចំណងដៃភនាងបាទេទ្របជាចំណងជើងទ្របសម្បត្តិហ្នឹងគឺជាចំណងជើងហើយចងយើងឲ្យស្វែងរកទាំងយប់ទាំងថ្ងៃប៉ុន្តែយ៉ាងណាផ្ដាំថាមិនបាច់ខំពេកទេអាមុំបានអាខំពេកហ្នឹងក៏មិនកើតដែរហើយជឿអាត្មាទៅធ្វើការច្រើនដេកបានតិចរស់មិនយូរទេហើយជឿមិនជឿហើយបើមិនជឿឲ្យលុយមកហើយចាំពាក្យអាត្មាទៅតិចតែអាត្មានិយាយលេងធ្វើការច្រើនខ្លាចវាក្រធ្វើការច្រើនដេកបានតិចរស់អត់យូរបន្តិចងាប់ឡូវអញ្ចឹងការងារធ្វើបែងចែកឲ្យច្បាស់មិនបាច់ច្រើនពេកទេការងារ3ម៉ោងអញ្ចឹងទៅអង្គុយនិយាយដើមគេ1ម៉ោងលេងអញ្ចឹងទៅអត់សូវស្រួលទេញោមអ្នកព្រំនេះអត់សូវស្រួលសោះមុខនេះមុខនិយាយដើមប្តីចំហើយញោមមកមិនសូវទុកចិត្តសោះម៉ែត្រូវរឿងមកហើយមុខអាត្មាមិនអាត្មាឃើញមិនស្រួលហ្នឹងមិនស្រួលតាំងពីចូលមកភ្លាមអាត្មាមិនមកណាតាមពិតក៏ស្អាតបាទដែរអាត្មាចេះញោះអត់លេងដល់ហ្នឹងហ្នឹងហើយអញ្ចឹងបានថានេះគ្រាន់តែចម្រើនពរប្រាប់ញាតិញោមថាកុំខំពេកល្មមបានហើយមនុស្សប្រុងមានមិនបាច់ខំទេ បាយហើយចាក់តែថ្មិញក៏បានលុយចាយដែរអាដូចថាសំពាយបុណ្យវាល្អណាក៏ទៅដូចអត់លុយចាយមិនសូវមានលុយមានអីចាយសោះដូចយើងវាបុណ្យល្អបាយហើយចាក់ថ្មិញបានប្រហែល1ម៉ោងលេងទូគេផ្ញើលុយមក200ទៅនេះទៅបើកចាយលេងអញ្ចឹងណាហើយឯណាជប់បាយហើយចាក់ថ្មិញបានលុយវាអញចាក់ដែរហិតចាក់ចុះចាក់ឡើងប្រហោងថ្មិញចង់អស់មានអាណាគេឲ្យបើឯងគេអង្គការ4ស្ថាប័ននេះវិញនោះអាណាគេឲ្យអាហ្នឹងវាតលគេថាសំណាងពឹងនៅលើចំណេះអ្នកមានសំណាងវាតលមានចំណេះប្រាជ្ញប្រាយចេះពឹងលើកម្ពីអ្នកចេះបើអត់កម្ពីគេមិនថាអ្នកចេះទេត្រូវមានកម្ពីត្រូវមានច្បាប់អាងជាគោជាយោងចឹងទៅអាហ្នឹងគេហៅថាអ្នកចេះហើយចេះមួយយ៉ាងទៀតចេះអាលេះក្បាច់អាចេះអាលេះក្បាច់ហ្នឹងគ្មានអាណាដល់អញទេអញវាក្រន់បើជាងគេអស់ចាជាងគេទាំងអស់អាហ្នឹងវាមានអញ្ចឹងដែរមនុស្សយើងគេថាបើមិនតន់ទល់គ្រប់សូមកុំទារោគចេះបើមិនតន់អស់កិលេសសូមកុំទារោគនិព្វានបើមិនបានធ្វើបុណ្យកុំទាសួរឋានបើលុយអ្នកគ្មានកុំទាស៊ីឆ្ងាញ់យល់ទេយីប៉ែហ្នឹងហើយគេណាបើមិនបានធ្វើបុណ្យកុំទាសួរឋានបានន័យថាបើបុណ្យយើងមិនធ្វើទានយើងមិនឲ្យសិលយើងមិនសុំកុំទាសួរឋានគឺឋានសួរហ្នឹងហើយបើលុយយើងគ្មានកុំទាចង់ឆ្ងាញ់អំបិលហ្នឹងទៅព្រោះមុខយើងមុខបានអំបិលហ្នឹងហើយប្រហុកហើយបើចង់សាច់គោដូចគេបើតមានលុយបើអត់លុយរស់ស្អីមែនទេហ្នឹងហើយអញ្ចឹងបើយើងមានលុយអាហ្នឹងបានវាបានឆ្ងាញ់យើងអត់លុយវាអត់អាចឆ្ងាញ់បានទេអញ្ចឹងចំណងមាន3ហ្នឹងបតគីវេកូនជាចំណងកភរិយាហត្ថេប្រពន្ធជាចំណងដៃធនាងបាទេទ្របជាចំណងជើងអនុមោទនីនឹងផ្ដាំផ្ញើដល់បងប្រុសបងស្រីទាំងពីរដែលបានរៀបមង្គលការនេះហើយមានធัวសង្គ្រោះគ្នា5 5ថែមទៀតប្តីសង្គ្រោះប្រពន្ធ5ប្រពន្ធត្រូវសង្គ្រោះប្តី5ដូចគ្នាអ្វីដែលអាត្មាចាប់អារម្មណ៍នោះមានអាវាតទាំង10របស់ធនញ្ញយសិទ្ធិដែលបានទូននាងវិសាខាដែលជាកូនណានាងវិសាខានឹងនាងនឹងការហើយទៅនៅខាងប្តីព្រោះប្រទេសឥណ្ឌាតាំងពីចំនួនព្រះរហូតដល់ឥឡូវនេះស្រីទាំងដឹងប្រុសប្រទេសឥណ្ឌារាល់ថ្ងៃហ្នឹងក៏អញ្ចឹងដែរប្រទេសឥណ្ឌាស្រីដឹងប្រុសដល់អាការហើយប្រុសខ្ញុំកញ្ជះដាច់ថ្លៃបានន័យថាការងាររកស៊ីលក់ដូរសុទ្ធតែប្រុសទាំងអស់ញាតិញោមកាលអាត្មាទៅឥណ្ឌាហ្នឹងអាលក់បន្លែលក់ដំឡូងលក់ផលិតលក់តកួនលក់ត្រប់លក់ដំឡូងបារាំងនិយាយទៅអារបស់ហូបចុកហ្នឹងគឺថាប្រុសទាំងអស់អត់មានស្រីមួយប៉ុន្តែការស្រីមិនដឹងដល់ការហើយប្រុសរកស៊ីចិញ្ចឹមរកទៅងាប់ញាតិញោមមើលក្នុងផ្សារទំនើបក្តីផ្សារមិនទំនើបក្តីតាមចើមថ្នល់ក្តីសុទ្ធតែប្រុសទាំងអស់អាទិសរុញបន្លែហ្នឹងសុទ្ធតែប្រុសទាំងអស់អត់ឃើញស្រីទេប៉ុន្តែចំនួនព្រះអញ្ចេះការហើយទៅនៅខាងប្តីដល់ពេលមានផ្ទៃពោះមកប្រសូតខាងខ្លួនឯងវិញប្រទេសឥណ្ឌាអញ្ចឹងដូចនាងវិសាខានាងហ្នឹងការហើយទៅនៅខាងប្តីហើយប្តីនាងក៏មិច្ឆាទិដ្ឋិឪពុកក្មេកនាងក៏មិច្ឆាទិដ្ឋិបានន័យថាមិនជ្រះថ្លាក្នុងពុទ្ធសាសនាមិនចេះធ្វើបុណ្យមិនចេះឲ្យទានទេណាហើយឪពុកនាងផ្ដាំអវាទទាំង10ទូនមាននាងវិសាខាកូនបើកូនទៅនៅខាងស្វាមីកូនត្រូវចាំមួយភ្លើងក្នុងកំណំចេញក្រៅទី2ភ្លើងក្រៅកំណំចូលក្នុងញាតិញោមយល់ទេពាក្យហ្នឹងភ្លើងក្នុងកំណំចេញក្រៅបានន័យថារឿងរ៉ាវក្នុងក្រុមគ្រួសារខ្លួនយើងកុំទៅប្រាប់អ្នកដទៃអារឿងអ្នកដទៃគេមិនដែលត្រេកអរជាមួយយើងទេណាជួនកាលអារឿងគ្រួសារឯងទៅប្រាប់គេនោះប្តីអញចេះប្រពន្ធអញចុះមិនកើតអញ្ចេះអ្នកខ្លះគេថាជើផ្ទះអាម៉េចក៏មិនប្រក់ក្បឿងទៅប្រក់អីសង្កសីក្តៅហូលប្តីអញកំណត់មិនកើតចុះអញ្ចឹងក្តារមិនដាក់ក៏ដាក់អីស្លឹកប្តីអញកំណត់មិនកើតហើយចោះចដើមិនធ្វើឲ្យស្អាត ដាក់តែ3 4កម្មអញ្ចឹងហើយចដើមិនមមប្តីអញកំណត់មិនកើតចុះបើដឹងតែប្តីកំណត់មិនកើតមិនទៅយកស្អីស្អីមកឲ្យប្តីប្រកមកបើចង់បានក្បឿងមកឲ្យប្តីមិនយកឲ្យប្តីមកហើយជាប្តីកំណត់មិនកើតប៉ិននៅជាមួយអាកំណត់មិនកើតកូនឡើង9ឃើញទេហើយជួនកាលទៅហែកហួរប្រាប់គេប្តីគាត់ឯងរកបានប្តីអញរកមិនបានណាបានរកស្អីបានបើរកមកប្តីឲ្យទុក20ម៉ឺនលេង2ថ្ងៃសល់10000វិញគួយលេងស៊ីគូដូចផ្ទះធ្វើដូចគេមិនដឹងដូចញោមអ្នកព្រំពីនេះវិញមិនសូវទុកចិត្តប្រហែលទេញោមណាអញ្ចឹងបានថាប្រាប់យកបំទៅញាតិញោមពុទ្ធបរិស័ទណាណាភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងអាភ្លើងពីក្រៅកំណំចូលក្នុងបានន័យថាជួនកាលប្តីទៅរស់ស៊ីនេះនោះអាអ្នកដល់គេឃើញយើងមានបានគេញុះប្តីគាត់ឯងទៅហ្នឹងបើតាមដឹងគេលៀកលៀកមកខ្ញុំចង់ហ៊ានប្រាប់ប៉ុន្តែខ្ញុំអាណិតគាត់ឯងតាមពិតកំណត់គេចង់ឆ្កឹះឯងសោះនេះតែមានស្រីចេះចុះទៅឲ្យលុយស្រីចេះចុះណែវាទៅអញ្ចឹងទៅហើយដល់ឯងប្រពន្ធមិនបានពិចារណាលេងមកដល់យឹតយកយឹតយកអញលេងចោលអញលេងចោលអញលេងយកអញលេងចោលហើយម៉ាយមិនស្រួលទេណាញោមវាអត់មានប្តីរស់ស៊ីចិញ្ចឹមហ្នឹងខ្មាស់គេងាប់មានម៉ាយចំណាយមាត់ញាតអញ្ចឹងបានថាអត់បានទេញាតញោមហើយប្តីប្រពន្ធអញ្ចឹងដែរមុននឹងឆ្លោះគ្នាយើងស៊ើបឲ្យច្បាស់រៀងខ្លួនកុំលឺតែគេនិយាយចេះអញ្ចឹងប្រពន្ធអ្នកឯងចេះប្តីអ្នកឯងចុះគាត់ថាលឺអាគេថាលេងមកដល់វៃគ្នាឆ្លោះគ្នាអត់បានទេញាតិញោមអាហ្នឹងវាតើឲ្យយើងមានចិត្តខន្តីអត់ធ្មត់មានប្តីប្រពន្ធគេមួយចេះញោមនៅស្រុកអាត្មាអង្គរបរិយប្តីហ្នឹងស្លូតហើយអត់ធ្មត់អត់ធ្មត់ដូចអាត្មាមិនសូវចេះមកទេហើយដល់ពេលហើយប្រពន្ធហ្នឹងគេខឹងស្អីគេដល់គេខឹងប្តីរឿងអីខឹងប្តីទៅលេងបៀលេងអីម្ដងម្កាលហ្នឹងណាមកដល់គេគេបិទខោឲ្យប្តីឯងចុះចេញពីផ្ទះអញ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 លេងចោលអញយល់ទេដល់ពេលប្តីមកដល់ចុះប្តីស្លៀកដាក់កសែងអាវខ្លីអាវដៃខ្លីស្លៀកកសែងហើយខោខ្លីក្នុងមានដឹងថាប្រពន្ធគេវិចវិចហើយអីហើយណាមានអីគេឈួរអាយ៉គេមុខហ្នឹងគេគេកវូចបាច់មកគេចោលមកវត្តប្តីថាអឺចាប់បានស្រេចម៉ែដល់អញ្ចឹងប្រពន្ធសើចបណ្ដោយលេងហ៊ានអូអាយុខោឯងបោះបបនោះអឺចាប់បានស្រេចអញចោលទៅវិញឡូវឯងប្រពន្ធសើចទៅលេងហ៊ានលេងឲ្យជាប់នេះរាល់ថ្ងៃកូនជិត10ហើយញោមអញ្ចឹងបានថាយើងវាត្រូវអត់ធ្មត់ហើយដូចអាត្មានេះវិញអ្នកមិនដឹងថាលោកនេះកាចលោកនេះកាចសត្វទៅគ្មានណាយោអាត្មានៅធ្វើលោកអាត្មាចេះធ្វើកាចអញ្ចឹងទៅអូវាគ្រាន់បើតិចទៅសត្វទៅស្លូតចងំហ្នឹងត្រូវទៅនិយាយផ្អែមដល់ប្រពន្ធហៅអូនអូនអញ្ចឹងឃើញទេហើយបើម៉ែម៉ែគ្នាហៅម៉ាក់ម៉ាក់អញ្ចឹងណាហៅប៉ាអញ្ចឹងណាក៏ប៉ុន្តែស៊ីប្រហុករងថ្ងៃអញ្ចឹងហៅប៉ាហៅម៉ាហ្នឹងហើយអ្នកអង្គុយតុកនោះចង់ភៅអីនោះហើយអស់សាច់នោះមកនេះណាអញ្ចឹងបានថាភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងមួយទៀតត្រូវឲ្យដល់បុគ្គលដែលគួរឲ្យណែអាមានទ្រព្យសម្បត្តិហ្នឹងណាត្រូវឲ្យដល់បុគ្គលដែលគួរឲ្យហ្នឹងចង់និយាយថាចេះចង់និយាយថាបើអាណាខ្ចីអត់ទុំអាហ្នឹងចាំឲ្យយល់ទេបើថាអាខ្ចីថាអឺចាំមានសិនចាំឲ្យអឺអាហ្នឹងកុំអីអញ្ចឹងណាត្រូវឲ្យដល់បុគ្គលដែលគួរឲ្យបានន័យថាបើឲ្យគេខ្ចីហើយគេឆាប់ឲ្យវិញអាហ្នឹងឲ្យគេទៅយល់ទេប៉ុណ្ណឹងមួយទៀតមិនត្រូវឲ្យដល់បុគ្គលដែលមិនគួរឲ្យបើថាណាត្រូវឲ្យដល់បុគ្គលដែលគួរឲ្យមិនត្រូវឲ្យដល់បុគ្គលដែលមិនមិនមិនគួរឲ្យដោយថាអាណាខ្ចីទៅអត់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 ចេះត្រឡប់អាហ្នឹងរៀនមួយវាតែម្ដងម្ដងបានហើយហើយលើក្រោយមិនបែកទេចាំបាច់ខ្យល់យកលុយ5000ក៏3កំប៉ុងចូលបនទៅហើយហ្មងអាហ្នឹងវាអញ្ចឹងព្រោះអាខ្ចីអត់ទុំមួយទៀតឲ្យដល់បុគ្គលដែលគួរឲ្យក្តីមិនគួរឲ្យក្តីបុគ្គលដែលគួរឲ្យក្តីមិនគួរឲ្យក្តីបានន័យថាជួនកាលគ្នាវាខ្សត់វាអត់វាគ្មានអញ្ចឹងណាហើយនឹកឃើញថាគ្នាមករੂយើងហើយហើយយើងដឹងដឹងថាបុគ្គលហ្នឹងបើសិនជាឲ្យក៏មិនដឹងខែណាបានបានដែរប៉ុន្តែយើងកើតចិត្តអាណិតកើតចិត្តអាណិតឧបមាថាឥឡូវខ្ចីយើង100000យើងគិតថាគាត់នឹងអត់មានលទ្ធភាពឲ្យទេហើយបើឲ្យក៏មិនដឹងខែណាដែរឥឡូវថាអាណិតគាត់យើងឲ្យគាត់20000 30000ឲ្យដាច់ហ្មងមិនបាច់ឲ្យខ្ចីទេ ណាឥឡូវ100000ខ្ញុំមិនមានអីណាស់ណាទេប៉ុន្តែ20000នេះឬក៏30000នេះខ្ញុំមិនឲ្យអ៊ំខ្ចីទេខ្ញុំឲ្យដាច់ទៅហើយខ្វះខាតប្រមាណអ៊ំរកគេទៀតទៅព្រោះតែអាណិតគ្នាគ្នាវាអត់មែនណាបើថាអាមនុស្សដែលអត់តែម្ដងអាហ្នឹងសនុកវិញទេតែបើអាមានអីកុហកគេធ្វើធ្វើគ្មាននេះអាហ្នឹងបានពិបាកអញ្ចឹងបានរឿងសាមកុកគេនិយាយថាមនុស្សដែលឈួតដល់កម្រិតអាហ្នឹងគួរឲ្យស្រឡាញ់មែនព្រោះវាឈួតមែនតែបើអាមិនឈួតឲ្យធ្វើឈួតនេះអាហ្នឹងពិបាកណាស់ញោមទល់តែចាប់ម្ដងទៀតឲ្យឆក់ខ្សែភ្លើងឲ្យងាប់ថាព្រោះវាអត់ឈួតវាធ្វើឈួតតែបើអាឈួតមែនទេអាហ្នឹងបានគួរឲ្យស្រឡាញ់យល់ហើយយាយយាយកំពង់ឆ្នាំងនិយាយបាននោះធ្វើអត់បានឥឡូវហើយមែននិយាយពីថានិយាយពីថានិយាយសាស្អាតមកណាយាយកំពង់ឆ្នាំងនេះយាយនេះឌឺមកយាយនេះមុខនេះជាពាក់ណាមរៀលមុខហ្នឹងហើយមើលឡើង979 view ហើយធម្មតាណាចិត្ត 1K view ចិត្ត 1K ណាណា share វីដេអូនេះម្នាក់មួយទៅឲ្យបានឡើង10 view ទៅ10 view អី 2K ណាហ្នឹងហើយអូឡើង 1K បាត់ហើយណាហ្នឹងហើយថ្ងៃនេះមានគេមើលច្រើនចឹងថ្ងៃនេះកូនប្រុសកូនស្រីដល់ពេលយើងចង់ស្ដាប់អនុស្សាវរីយ៍ថ្ងៃការហ្នឹងគឺចូលក្នុងเพจឡុងចន្ទថាហ្នឹងទៅដាក់ថាព្រះមហាធេរបញ្ញោឡុងចន្ទថាហ្នឹងទៅប៉ុន្តែនេះផងណាព្រោះមានគេបន្លំមានគេអីដូចជាเพจហ្នឹងមានមួយเพจហើយនឹង Facebook មួយគេដាក់ឈ្មោះឡុងចន្ទថាដែរប៉ុន្តែប្រយ័ត្នហើយបើចង់ឲ្យវាកាន់តែច្បាស់គឺលេខទូរស័ព្ទរបស់អាត្មាហ្នឹង015 51 56 51ហ្នឹងសើចលេខហ្នឹងមកឃើញរបស់អាត្មាពិតហ្មងនឹងអត់មានអ្នកខ្លែងបន្លំទេហើយបើវៃតែឈ្មោះឡុងចន្ទថាទៅទេអាហ្នឹងមានអ្នកបន្លំច្រើនណាមានអ្នកបន្លំច្រើនប៉ុន្តែអ្នកដូចបង្ហោះក្នុង YouTube អីនេះសិតអ្នកគេរស់ស៊ីគេយកយកទៅបង្ហោះទៅអ្នកខ្លះមួយខែ1500គាត់ទៅយកអាត្មាទេសនាយកទៅបង្ហោះហ្នឹងណាឯងអ្នកទេសនេះមានស្អីអំបិលហ្នឹងអាគេអត់ទេសនោះគេគ្រាន់តែឯងទេសជាប់បាត់គេដោនបុកគេអាប់ឡូតចូល YouTube វ៉ាប់មួយខែ1500 1200មានអ្នកខ្លះ2000ដុល្លារមួយខែចឹងបានឃើញញោមឯងចូល YouTube វាយឈ្មោះឡុងចន្ទថាច្រើនជាងគេទាំងអស់លីងមកទេសនាដឹងសត្វតែគេយកទៅរកស៊ីហើយមិនមែនបានតិចទេណាច្រើនណាមួយខែ1200 1500 2000ដុល្លារមួយខែឲ្យទៅរយណាចាំបាច់ទៅធ្វើការងារនាំមកបែកញើសពិបាកចិត្តពិបាកអីណាអង្គុយមុខតកុំព្យូទ័រហ្នឹងពាក់វ៉ែនតាអញ្ចឹងទៅអាប់ឡូតបុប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 គេមើលច្រើនអីច្រើនព្រោះឡុងចន្ទថាទេសនាមើលច្រើនជាងអ្នកចម្រៀងទៀតនោះមែនទេមានអ្នកចម្រៀងខ្លះជួអាត្មានិយាយអីដេកគុណទេសនាមើលគេមើលខ្លាំងមកមិនច្រើនជាងអ្នកច្រៀងទៀតណាអ្នកច្រៀងទៅមិនមានភ្លេងមានអីលោកមានភ្លេងណាបានក្បាលមីក្រូមួយចេះយឹតទៅហើយមីក្រូហ្នឹងណាត្រូវទ្របត្រូវអីចឹងត្រូវដាក់កណាត់ដាក់អីការពារចឹងព្រោះអាចារ្យខ្លះហ្នឹងនិយាយអត់គិតទេក្បាលមីក្រូខ្លះក៏ដាក់ក្តាប់ក្បាលមន់ចង់ក្អួតមានស្រួលឯណាញោមតាខ្លះមុននឹងនិយាយមិនគោះទេណាគោះចឹងលឺលឺឯងចេញមកហើយធ្វើដូចក្បាលមីក្រូមានងើភ្លើងនៅនឹងប្រព័ន្ធកជើងចេញមកអូអូលឺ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 ហើយបើតាខ្លះមិននិយាយហើយស្រួលបោះចេញមកអំភោហើយស្អំភោអំភោអូលឺលឺលឺហើយថ្មិញគាត់អត់មាននោះហើយទឹកមាត់ចេញមកហើយគាត់ជក់ថ្នាំខ្លាំងទៀតនោះហើយដល់ពេលយកមកទេសនាម៉ែដាក់ក្បាយមកអាត្មាមិនហ៊ានដកហើមណាពេលនិយាយបាត់ហើមអញ្ចឹងដល់ពេលត្រូវដកហើមទៅចេះតែអញ្ចឹងឲ្យបានណាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយកណែទៀនអញ្ចឹងណាដល់ហើយបានដកហើមហើយបើហ៊ាននិយាយអញ្ចឹងដកអញ្ចឹងបំងាប់ឥឡូវមិនធម្មតាតាអឺអត់បានទេញោមធុំខ្លំមិនធម្មតាទេហើយទៅទេសនាមករោងទៀតលេងមីក្រូគេគេដាក់ក្នុងអញ្ចឹងហើយអាភ្លៀងបញ្ចេញតាមប្រឡោះនេះមកជោគអស់លីងអត់ដល់និយាយលឺអាចារ្យគុណដាក់គៀតិចដាក់គៀតិចឯនេះដាក់ដល់មកទៀតគាត់ដាក់ដល់មកឆក់ខ្ញឹក ម៉ែបីខ្ញុំចាញ់ណាងាប់លើក្រេតេះអេអត់ណយទៀតនោះខ្ញុំនិយាយស្មោះត្រង់អត់មាននិយាយលេងហើយក្បាលមីក្រូនោះអូសិតតកាក់ស្លាងអស់មិនដឹងបោះយាយណាណាស្អែកដូចយាយនោះទៅព្រំឲ្យតែរៀបព្រំរួចដល់ទៅវាឲ្យណែនមកដល់ហងហមបតីព្រំស្អីណាហើយចេញបោះឈីបឈូតឈីបឈូតអត់មើលណែចង់និយាយទេមែនស្អប់និយាយដើមគាត់តិចចុះកុំឲ្យបានចិត្តមកពេកនិយាយមួយនោះអញ្ចឹងនិយាយភ័យទេណាចឹងចូលមកដល់រឿងយើងវិញត្រូវឲ្យដល់បុគ្គលដែលគួរឲ្យក្តីមិនគួរឲ្យក្តីមួយទៀតត្រូវអង្គុយឲ្យស្រួលបួលមុនយើងអង្គុយយើងអីហ្នឹងឲ្យមើលកន្លែងមើលឋានៈកុំមករបៀបម៉ែឪអង្គុយលើគ្រែឯងអង្គុយលើគ្រែដែរនឹងវាមិនសមគួរទេព្រោះឧបមាថាបើម៉ែឪអង្គុយលើជើងម៉ែមកលើផ្ទះវាមានកៅអីមានអីមែនទេផ្ទះខ្លះណាចឹងបើម៉ែឪអង្គុយលើហ្នឹងយើងកុំអង្គុយលើហ្នឹងស្មើមួយគាត់វាអត់សមព្រោះយើងជាកូនអញ្ចឹងណាអាហ្នឹងរឿងអត្ថាធិប្បាយត្រូវវែងឆ្ងាយទៀតតែអាត្មានិយាយកាត់កាត់ព្រោះបញ្ញាប់ទៅមួយកន្លែងទៀតញោមព្រោះម៉ោង1:15នាទីហើយមួយទៀតត្រូវបរិភោគអីឲ្យស្រួលបួលបាយទឹកនំចំណីអីហ្នឹងរៀបចំជូនពុកម្ដាយប្តីហើយអីហើយបានគេហូបខ្លួនឯងតាមក្រោយអាហ្នឹងគេគោរពប្តីអញ្ចឹងណាមួយទៀតត្រូវដេកឲ្យស្រួលបួលបានន័យថាមុននឹងដេកមុននឹងចូលសម្រាកសម្រានហ្នឹងកុំដល់ភ្លឹបលេងមុនប្តីមុនម៉ែមុនឪក្មេងទៀតបាទទេគឺប្តីយើងមកពីធ្វើការនឿយហត់អស់កម្លាំងឪពុកម្ដាយអ្នកមានគុណគាត់ចូលសម្រាកសម្រានអីត្រូវមើលជើងមុងខ្លាចក្រែងមូសវាចូលចេះទៅកន្លែងគាត់ត្រូវបោសត្រូវសម្អាតដាក់ខ្នើយអីឲ្យល្អសមគួរចឹងទៅប្តីអីក៏អញ្ចឹងមុននឹងដេកយើងត្រូវមើលអីឲ្យស្រួលបួលមើលឲ្យគាត់សម្រានរៀងសុំបន្តិចហើយយ៉ាំយើងសម្រានតាមក្រោយអាហ្នឹងហ្នឹងប្តីឪពុកនាងវិសាខាទូនមានអញ្ចឹងណាញាតិញោមណាហើយមួយទៀតត្រូវបូជាភ្លើងឬបំរើភ្លើងបានន័យថាបូជាភ្លើងភ្លើងក្នុងទីនេះគឺមេតុគិភ្លើងគឺមេដាបិតុគិភ្លើងគឺបៃតាឪពុកម្ដាយនឹងជាភ្លើងកហបតិគិភ្លើងគឺកហបតីប្តីហ្នឹងក៏ជាភ្លើងដែរហើយភ្លើងហ្នឹងលោកឲ្យប្រតិបត្តិឲ្យបានល្អតិចអត់ក្តៅទេភ្លើងហ្នឹងដូចជាជាមួយម្ដាយឪពុកហ្នឹងកុំធ្វើឲ្យគាត់ក្តៅកុំធ្វើឲ្យគាត់ក្តៅក្នុងទីនេះចង់និយាយថាត្រូវចេះគោរពគាត់ត្រូវចេះជូនលុយជូនកាក់បាយទឹកនំចំណីងូតទឹកសម្ពុតខោអាវបោកឲ្យគាត់ទឹកក្តៅទឹកត្រជាក់ត្រូវមានសម្រាប់គាត់ឲ្យថ្វាយបង្គំទេវតាផ្ទះទេវតាគឺម៉ែឪយើងនឹងឯងជាទេវតាផ្ទះញាតិញោមណាសូមអនុមោទនានឹងឲ្យចូលរួមផ្ដល់ឱវាទបានតែប៉ុណ្ណេះទេញាតិញោមព្រោះបញ្ញាប់ទៅទៀតហើយសំគួរតាមពេលវេលាប៉ុណ្ណឹងចោះញាតិញោមព្រោះចុងភៅកំពុងតែកច្រាមហើយណាតែឆ្អិនគឺយឹតហើយហើយអាត្មាហ្នឹងមិនបានយឹតទេញោមព្រោះម៉ោងប៉ុណ្នេះវាហួសពេលហើយហើយញាតិញោមប៉ុណ្ណឹងបានហើយបើមិនសុខចិត្តទេចាំជួបគ្នាតាមតាមចាំជួបគ្នាតាមតាមពេលគ្រាពេលក្រោយទៀតទៅគ្រាក្រោយទៀតទៅអត់ខ្វះពេលទេញាតិញោមឃើញទេអាចនិមន្តមកបានមិនបាច់មានបនអីធំដុំទេឆាក្តៅមន់3 4យ៉ាងហ្នឹងណាហើយមន់លោកឆាន់អីមកពេលអញ្ចឹងមកហើយជុំគ្នាមកភូមិមកមន់ទេសទៅអញ្ចឹងណាអញ្ចឹងទៅញាតិញោមហ្នឹងហើយសំរុំតាមពេលវេលាប៉ុណ្ណេះចុះលើសលុះខ្វះខាតកន្លែងណាក៏សូមអធិស្ឋានចាស់ញាតិញោមហើយគោលបំណងដែលនិយាយទៅគឺចង់ឲ្យញាតិញោមសប្បាយចង់ឲ្យកូនចៅប្រុសស្រីបានដឹងបានយល់អ្វីដែលសំខាន់គឺចាំកុំឲ្យភ្លេចភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងមានបញ្ហាអីចេះគិតគូរចេះពិភាក្សាគ្នាឲ្យច្បាស់លាស់កុំជឿតាមពាក្យគេថាអត់ប្រយោជន៍ទេនឹងហើយសូមប្រសិទ្ធពរជ័យសិរីសួស្តីវិបុលសុខគ្រប់ប្រការចូលកើតមានដល់បងប្រុសបងស្រីគូស្វាមីភរិយាថ្មីពុកម្ដាយទាំងសងខាងទាំងយាយទាំងតាគ្រប់គ្នាសូមជួបប្រទះតែសេចក្តីសុខចម្រើនគ្រប់គ្នាអនុមោទនាណាការផ្ដល់ឱវាទសន្មតថាចប់ប៉ុណ្ណេះអេវ៉ាំង